Snap Snap me TikTok ត្រាប់ឡើងក្រើកក្រើកคล้ายជាអ្នកមានជាងមេ Facebook ទៅទៀតកាលពីពេលថ្មីថ្មីនេះលោកចាំជីមីងស្ថាបនិកក្រុមហ៊ុនបណ្ដាញសង្គមយ័ TikTok បានកានឡើងត្រាប់រហូតវ៉ាដាច់លោកម៉ាក់សាកកបងដែលជាស្ថាបនិកក្រុមហ៊ុនយ័មេតាដែលជាក្រុមហ៊ុនមេរបស់បណ្ដាញសង្គមយ័ Facebook ទៅទៀតនេះមិនយងតាមការចប់ផ្សាយរបស់សារព័ត៌មាន FB ប្រព័ន្ធដែលបានដឹងទីថាចាប់តាំងពីឆ្នាំ2022មកហ៊ុនរបស់ Facebook និង Instagram បានធ្លាក់ចុះប្រមាណ61%ដែលធ្វើឲ្យទ្រព្យសម្បត្តិរបស់លោក Mark Zuckerberg ធ្លាក់ចុះទៅតាមនោះដូចគ្នាដោយលោក Mark Zuckerberg ធ្លាប់ជាប់ជាមហាសិទ្ធិលំដាប់កំពូលទាំង5នៅលើពិភពលោកប៉ុន្តែដោយសារតែបច្ចុប្បន្ននេះបានធ្លាក់ដំណែងពីសិទ្ធិកំពូលទាំង5មកសារត្រឹមលេខ24លើលោក យ៉ាងណាមិញសម្រាប់បញ្ហាដែលធ្វើឲ្យលោកម៉ាក់សាខបើកធ្លាក់ទ្រពការពីពេលកន្លងមកគឺដោយសារតែពិភពសពានិមិត្តដែលមេត្តាផ្ដោតវិនិយោគហាក់បន្តមានអ្នកប្រើប្រាស់ច្រើនខ្លាំងនៅឡើយហើយមួយវិញទៀតដោយសារតែកតា COVID-19 សង្គ្រាមរុស្ស៊ីអ៊ុយក្រែននិងវិបត្តិអតិផរណាជាហេតុធ្វើឲ្យក្រុមហ៊ុនមេតាជួបបញ្ហាចរន្តនៅក្នុងឆ្នាំនេះ។ គូជំរាបផងដែរថាបច្ចុប្បន្ននេះលោកចាងយីមិងដែលជាស្ថាបនិកក្រុមហ៊ុនបៃតានដែលជាក្រុមហ៊ុនមេរបស់ TikTok មានទ្រព្យសម្បត្តិផ្ទាល់ខ្លួនសរុបរហូតដល់ទៅ49ក្បៀស5000លានដុល្លារ delay សម្រាប់លោកម៉ាកសាក់កាបើកវិញធ្លាក់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនសរុបប្រមាណ48ក្បៀស5000លានដុល្លារប៉ុណ្ណោះ